ានខ្មោចតែតល់ទាំងអស់ស្លាប់ដោយមិនដឹងខ្លួនមែនណាអូនជាខ្មោចស្រីឯងនេះត្រូវបាននាងធ្វើបាបអញ្ចឹងយូរទៅរាងកាយរបស់ឯងចុកខ្សោយដោយសារតែនាងស្រូបយកវិញ្ញាណរបស់ឯង